ទំនិញស្អាតស្អាតតម្លៃត្រឹមតែ1ដុល្លារ10សេនតែប៉ុណ្ណោះបងប្អូនអត់ច្រឡំទេគ្រប់មុខទំនិញរាប់ពាន់សឹងតែថែរាប់ម៉ឺនមុខបងប្អូនសតែ1ដុល្លារទាំងអស់មកមកចូលវិនសូជាមួយនឹងនាងខ្ញុំទាំងអស់គ្នានាងខ្ញុំមកទិញសម្ភារៈដាក់នៅក្នុងផ្ទះថ្មីអូយាយថាទិញដបងកថាងអស់ច្រើនណាព្រោះថាប្រមូលទៅបានឡើង2កត្រកហ្នឹងបើហាច់កត់លុយអស់តែជាង30រៀលទេហើយមានប្រមូលសិនទៀតមកឥឡូវយើងមកមើលទាំងអស់គ្នាតកតែនេះអីហ្នឹងសតែស្អាតរូបអីក៏មានដែរខ្ជូតខ្ជូតមែនទេកំភ្លើងជាប់ផ្សេងផ្សេងរបស់ក្មេងលេងទាំងអស់តម្លៃប្រហែល1ដុល្លារមកកាក់ឯងបងប្អូននេះសបាយភ្នែកហើយក៏ខ្វាក៏ទិញដែរបងប្អូនដោយសារទំនិញខ្លះយើងនៅខាងក្រៅទិញតម្លៃអត់មានតម្លៃនឹងទេគឺខុសគ្នាឆ្ងាយមែនទេនេះបងប្អូនមានតាំងពីធូបផ្កាយើងដាំអាជ័រអាស្រស់អីមានគ្រប់ប្រភេទទាំងអស់តុក្កតាបងប្អូនដែលអាចទិញយកទៅបោះដុំក៏បានដែរដូចថាយើងទិញយកទៅលក់អីអញ្ចឹងណាសិតតែតម្លៃសមរម្យទេហើយនេះប្រភេទរូបតាំងនៅតាមផ្ទះប្រភេទរូបនេះយើងឃើញស្អាតស្អាតបងប្អូនឃើញផ្ទាល់ហើយតម្លៃក៏1ដុល្លារ1កាក់ដូចគ្នាស្អាតស្អាតមែនទេនេះខ្ញុំរើបាន6សុំបងប្អូនទុកតាំងផ្ទះអញ្ចឹងណាមានរូបផ្ដេកមានរូបបឈរសុំរូបថតផ្សេងផ្សេងតាំងនៅហាងតាំងនៅកន្លែងធ្វើការមានគ្រប់បែបគ្រប់យ៉ាងទាំងអស់បងប្អូននេះនេះខ្ញុំបាន6សុំហើយឥឡូវចាប់ផ្ដើមរើសកំរាជូតជើងវិញម្ដងមានគ្រប់ប្រភេទហ្មងណាមានអាតុនមានអាជក់ទឹកមានដាក់បន្ទប់ទឹកបន្ទប់គេងមានទាំងអស់រើសបាន6ដែរហើយនាឡិកាខ្ជូតខ្ជូតហ្មងណាហើយនេះកូនកបោបនេះយកមួយទុកឲ្យកូនត្រៀមដើរលេងបងប្អូននេះហើយស្អាតស្អាតមែនទែនកបោបនេះអី1ឡាមកាក់ហើយបើសិនជាអែកបោបរៀងធំទៅតម្លៃក៏ឡើងតាមនឹងខ្លះអញ្ចឹងណាតម្លៃអត់ស្មើទេហើយមានមុខតំណែងខ្លះ discount 50% ទៀតហ៎ហើយនាឡិកានេះអូយតាំងផ្ទះគឺស្អាតស្អាតមែនទែននឹងខ្ញុំរើសបានមួយដែរនេះមួយនឹងខ្ញុំកាន់ហ្នឹងណាយកមួយហ្នឹងអូយសុទ្ធតែស្អាតហើយនេះកន្លែងបណ្ដុំកាយជាប់មានតាំងពីធោប្រភេទណាក៏មានផ្កាមានសឹងថាគ្រប់ប្រភេទហ្មងបងប្អូនរីកស្គូស្គាយហ្មងនេះប្រភេទកែវជ័រកែវថ្មសម្រាប់ដាក់ផ្កាជ័រហ្នឹងណាបងប្អូនមានគ្រប់បែបគ្រប់យ៉ាងស្រឡាញ់បែបណាឬបែនគឺរាប់ពាន់រាប់ម៉ឺនមុខហ្មងដំបូងនេះខ្ញុំថាទិញតិចតិចទេពេលចូលទៅហើយគឺខ្វាកទិញអត់ដកដៃរើសដាក់រើសដាក់បែនលឹង2អកត្រករុញហ្នឹងបងប្អូនកបិនសមស្លាប់ព្រាវេឆាវវេសឡោអីនៅហ្នឹងមានទាំងអស់នេះប្រដាប់ជូតបន្ទប់ទឹកអត់ដោះប្រគុនបងប្អូនបានគ្រប់មុខបងប្អូននេះអែតពួកភួរកៅនេះកៅខ្លះទៅខ្នើយ4ខ្នើយមួយដូចជា2ដុល្លារបងប្អូនយើងទិញអស់10ដុល្លារហ្វ្រីជុនក៏ដូចជាថែមជុនមកមុខភ្លាមភ្លាមហ្មងណាហើយកៅប្រភេទកៅឌីកោកៅទឹកថតវីដេអូអីក៏មានដែរស្អាតស្អាតបងប្អូនអើយហើយនេះសាប៊ូបន្ទប់ទឹកមានអាក្លិនក្រអូបទៀនក្រអូបដាក់បន្ទប់ទឹកបន្ទប់គេងមានគ្រប់បែបគ្រប់យ៉ាងទាំងអស់បងប្អូនគេចកមកផ្សេងផ្សេងនេះ Hello មុខ admin និយាយទៅគឺសុបាយតិញអស់លុយអត់ដឹងខ្លួនទេបងប្អូនប៉ុន្តែនាងខ្ញុំរើសឡើង2កត្រកអស់ប្រហែលជា30ដុល្លារជាងទេនេះនេះប្រដាប់បោសផ្ទះហីក៏1ដុល្លារមកកាក់ដែរមានអំបោសមួយហើយប្រដាប់កើបសម្រាប់មួយទៀតរយកអានឹងអស់មួយដែរហើយក្ច្រែងថាកសែងជូតដៃដាក់បន្ទប់ទឹកដាក់កន្លែង
យើងលាងចានអីហ្នឹងផ្ទះបាយស្បែកជើងក្នុងពាក់ក្នុងផ្ទះពាក់ក្នុងបន្ទប់ទឹកនេះសិតតែ1ដុល្លារមកកាក់ទេបងប្អូននិយាយទៅអូយសុបាយហ្មងក្មេងក្មេងចូលអីបងប្អូនត្រៀមទៅត្រៀមតលុយទៅនេះទិញរួចហើយតូតាល់សរុបអស់36ដុល្លារ